ឥឡូវលោកមេប៉ុបបញ្ជាឲ្យខត់ទាំងពីរមកពីរមកយកទាំងពីរមកអូយទៅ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 ទឹកមួយឥឡូវជួយមកជួយមកមកអីអូទៅឡើយទៅប៉ែមួយខ្ញុំទៅទៅប៉ែមួយខ្ញុំទៅប៉ែមួយខ្ញុំមកឈួរឡើយខ្ញុំឈួរខ្លួនឡើយឡើយណាស់ប្រាប់ទៅ8មួយខ្ញុំខ្ញុំមិនបិទទៅមកទៅ8ទេវិញញ៉ឹងចង់និយាយថាគេដាក់តុកតុកនៅលើផ្លូវសាធារណៈអេហើយមុខហាងវានៅកន្លែងនេះបងណាគេដាក់កອດបានណែដាក់ឡានវាយឡានដាក់ម៉ូតូវាយម៉ូតូហើយវាយបែកទូរស័ព្ទគេទៀតសាហាវដល់ថ្នាក់ហ្នឹងបងហ្នឹងហើយហើយដល់ពេលពួកបងបងប៉លិសមកដូចជាគេមើលឃើញនៅលើនោះឲ្យដាច់សាក់ទៅលើខាងពួកគាត់ទៀតអ្ហ៎មិញមានរឿងអីបានដល់ថ្នាក់ផ្ទុះហឹងសាហ្នឹងបងនោះមានឲ្យខ្មៅវាមានតបលាស់វាលាស់ឆាច់ចឹងហ្មងហ៎ហើយដល់ពេលឲ្យមានរឿងមួយទៀតវាទាញដៃចេញហើយដល់ពេលឲ្យមីអាវបកង់នេះវាទាញវាយគេទៀតតុកតុកគាត់ធម្មតាតុកតុកគាត់ហត់នៅឡើងហ្នឹងចឹងណាពូបងគាត់ចាំទទួលមកអីចឹងទៅគាត់ធំមកផ្លែមកផ្លែតែគាត់ទៅវិញចឹងណាហើយមនុស្សមកគាត់ដាក់បាំងនៅមុខខាងវាណាវាចាក់សោឲ្យយកអាដបង3កណាត់ហ្នឹងវាយហ្មងអាហ្នឹងសំឡាងឯងពូតុកតុកគាត់ហត់ចេញទៅបានចាំមកគាត់ចេញទៅបានមិនគាត់ងាប់នៅហ្នឹងហ្មងឯងមានម៉ូតូមកចតនោះចតបាយខ្ញុំហ្នឹងហើយខាងហ្នឹងវាមានអត់មានអីចតទេស្លាស់រវឹងហើយម្ដងមកទ្រុសដាក់ចេញក្នុងហាងមកវាស៊ូរោម៉ូតូណាគេណាចាស់ម៉ូតូរត់ចូលក្នុងម៉ាតបាត់ហើយទិញវ៉ាន់ទិញចេញវិញឡោហើយមកទ្រុសចិនហ្នឹងដើមហ្នឹងចូលក្នុងវាមកយកសោមកចាក់របស់ខ្ញុំចាក់កង់របស់ខ្ញុំមិនថាណូណូអត់ចាក់ទេដល់ពេលមកទ្រុសវាយកសោហ្នឹងមកចាក់យ៉ាងម៉េចដែរបងបងអាចជំរាបបន្តិចមើលបងបងកង់របស់ចាក់កង់របស់ហើយដល់អស់ពួកថាខ្ញុំដល់ចាក់ណូចាំទៅសោអុកនេះអុកចោលខាងបាយដល់បាយមានមិនវាដើរចូលក្នុងវាយកដបងមករោកម្លាញ់រោវាយខ្ញុំនេះទៀត我说我怕他听不懂，我让我们家服务员跟他讲，我说你挪一挪，我要卸货，我不对我不对，完了之后我去我要锁他摩托车，之后他把我脚打伤了之后我才砸他那个玻璃的，要不然我说我要卸货，我说你挪一挪一边边，我没有说让他走，我也没有动手打他。តែមិនដែរបងផាតបងគាត់ឲ្យអ្នកបងប្រែគាត់នឹងអ្នកក្នុងធ្វើការក្នុងហាងគាត់នឹងប្រាប់កង់3ថាឲ្យខិតចេញទីទៅតែខោកង់3ក៏អត់ព្រមខិតគាត់ក៏យកសោទៅចាក់កង់3ហ្នឹងចាក់កង់3គាត់ខាងកង់3ច្រានគាត់ឲ្យឈ្មោះអញ្ចឹងដែរបានគាត់យកសោទៅវាយចាក់កង់3ហ្នឹងទៅបាទមួយទៀតទៀតថាគាត់អូខេហើយទៅជួយបងគាត់ទៅដាក់សាឡា我生气我不退他说他就不挪如果我让他挪他就找好多人搞死我们完了之后我们家服务员下班腿给他打折就跟谁说那个服务员他这光贴ឲ្យ ខាត់ ម៉ាន់ ដង ខាង គាត់ ព្រម ខាត់ ចឹង បាន ចៃ ជី ចំនួន គាត់ យក សោត អី ទៅ ចាក់ ហ្នឹង ហើយ មិន ច្រាន ដួល ត្រូវ ជើង ទៅ អី ហ្នឹង បាន គាត់ យក នេះ ទៅ វាយ នេះ មិន ហ្នឹង គាត់ និយាយ ថា ហើយ ចាំ មិញ ហ្នឹង ស្ត្រី ខាង លើ បាន ចោល ថា ពូ តុកតុក ហ្នឹង រុញ ឬ ក៏ ច្រាន បណ្ដាល ឲ្យ របួស ជើង ហ្នឹង យ៉ាង ម៉េច ដែរ អ៊ឹម បង ហើយ ចាំ បក គេ ហេ មក វាយ អី បែង ផង ឲ្យ សោស្ងៀម ឲ្យ គេ វាយ មិន អត់ កើត ទេ ហើយ វាយ ឡើង បាច់ឯងហ្នឹងហើយបាញ់ផងឲ្យយើងឲ្យយើងនឹងឈរស្ងៀមឲ្យគេវាយគាត់ច្រើនហ្នឹងការពារខ្លួនគាត់ឯងបងហើយម្នាក់ស្រីហ្នឹងមានរឿងរហូតវាយឡានគេហងវាយតុកតុកឲ្យវាយបែកទូរស័ព្ទគេទៀតឥឡូវសមត្ថកិច្ចបាននាំយកនៅស្ត្រីដែលជាជនជាតិចិនដែលជាម្ចាស់ហាងដើម្បីយកទៅធ្វើការសួរនាំនៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលតលេបសាឲ្យប្រិមិត្តបាទឥឡូវគាត់ព្រមសហការក្រោយពីរឿងតឹងចិត្ត1ម៉ោងឲ្យប្រិមិត្តបាទដែលមកសហការហ្នឹងឥឡូវព្រមសហការឲ្យអាហារបំពន់ស៊ីបាប៉ារីជាប្រភេទអាហារបំពន់ដែលផលិតនៅប្រទេសបារាំងមានប្រសិទ្ធភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាសុខភាពទាំងអ្នកមានសុខភាពទ្រុឌទ្រោមនិងអ្នកមានសុខភាពរឹងមាំក៏អាចពិសាបានព្រោះអាហារបំពន់ស៊ីបេប៉ារីមានសមត្ថភាពខ្ពស់ក្នុងការការពារការកើតជំងឺមហារីកកាត់បន្ថយដំគីរដូវមកមិនទៀងបញ្ហារោគស្ត្រីការពារការកើតជំងឺទឹកនោមផ្អែមដោះស្រាយបញ្ហាក្រពះពោះវៀនអស់កម្លាំងលហិតលហៃវិលមុខកោសខ្យល់ញឹកញាប់គិតច្រើនគេមិនលក់ឈឺសន្លាក់លើឈាមលើជាតិខ្លាញ់អាស៊ីត
ឬដូងបាក់នំញឹកមេរោគក្នុងថ្លើមនឹងអាចជួយសម្រួលបញ្ហាផ្សេងផ្សេងជាច្រើនទៀតទំនាក់ទំនងទិញតាមរយៈ Facebook Page ឬលេខទូរស័ព្ទខាងក្រោមបងកង់បីបងបងអាចជំរាបបន្តិចបានទេបងនៅពុនពេលនេះបងមានបញ្ហាអីដែរជាមួយនឹងអភិគីខាងជនជាតិចិនហ្នឹងបងបញ្ហាអីទេខ្ញុំចតម៉ោហ្នឹងបាទចតម៉ោហ្នឹងហើយគឺនេះគឺដាក់ឡានដាវ៉ាន់ឡានដាវ៉ាន់ហើយពេលមានទ្រុសមានម៉ូតូមកចតនោះចតបាយខ្ញុំហ្នឹងហើយក៏ខាងហ្នឹងវាមានអត់មានអីចតទេសាលារវឹងហ្នឹងបាទបងហើយពីដល់មកទ្រុសដាក់ចេញមហាមកវាសួររោម៉ូតូណាគេម្ដងម្ចាស់ម៉ូតូរត់ចូលក្នុងម៉ាតបាត់ហើយទិញវ៉ាន់បាទទិញចេញវិញឡោហើយបងទ្រុសវិចិននឹងដើមនឹងចូលក្នុងក្នុងវាមកយកសោមកចាក់របស់ខ្ញុំចាក់កង់ល្មមខ្ញុំខ្ញុំថាណូណូអត់ចាក់ទេអូដល់ពេលមកទ្រុបវាហូបយកយកអសោហ្នឹងសោមកចាក់យ៉ាងម៉េចដែរបងបងអាចជំរាបបន្តិចមើលបងកង់កង់ល្មមចាក់កង់ល្មមហើយដល់អស់ពួកខ្ញុំអត់ចាក់ណូណូណូចាំទៅជិះសោអុកនេះអុកអុកបាទអុកអាកញ្ចក់ខ្ញុំលោកបែកអូចាក់បែកយកហូបទ្រុបផងទៀតដល់ពេលគេដើរចូលក្នុងមកទ្រុបទៀតដល់បងមកខ្ញុំថតវានេះបាទបាទថតវាយកយកទូរស័ព្ទថតវាយកចក់បែកបែកទូរស័ព្ទខ្ញុំទៀតមើលបើបងគាត់គាត់យកមកដល់វាយយកអីគេវាយកញ្ចក់លើកញ្ចក់ល្មមរបស់បងហ្នឹងបងសោសោសោអាសោសោចាក់កង់បាទសោដៃសោដៃយកយកសោមកដល់ពេលដែលបងគាត់កុំឲ្យចាក់កង់ម៉ូតូបងបែរជាយកសោហ្នឹងមកវាយបែកកញ្ចក់កង់3បងបងបាទអុកនេះយកវាយបែកកញ្ចក់ហ្នឹងដល់ពេលរួចវាយបែកកញ្ចក់កង់3បងរួចយ៉ាងម៉េចទៀតបងមានម៉េចវាដើរចូលក្នុងវាយកដបងមករោកំឡាញ់រោវាយខ្ញុំទៀតដបងវាបងចុចនេះឲ្យដបងសុំមើលតិចមើលបងវីដេអូបាច់យ៉ាងមានតែនោះខាងនោះគ្នាខ្ញុំថតបានគ្នាខ្ញុំថតបានបាទបងបាទដល់ពេលថតបានរួចឥឡូវហ្នឹងចំណាត់ការបងនឹងធ្វើការយ៉ាងម៉េចដែរជាមួយនឹងភិក្ខុខ្ញុំវិញឲ្យសងខ្ញុំឡងខ្ញុំវិញបងទៀមទៀសំណោមិនបានដែរបងកង់3ហ្នឹងឥឡូវបងចរចាឥឡូវបងសងទៀទៅតប250ហ្នឹង200ហ្នឹងបងបាទបាទបាទជាការសំណពោបងមានការសំណពោអីដែរទៅកាន់អាជ្ញាធរនៅពេលដែលពាក់ព័ន្ធជាមួយនឹងជនជាតិចិនគាត់មានសិទ្ធិអីមកយកសោយកអីមកចាក់ជាមួយនឹងកង់3បងដែលជាជនជាតិខ្មែរដែលចតនៅលើផ្លូវសាធារណៈបែបហ្នឹងបងវាថាវាអត់ខ្វល់វាថាខ្ញុំមកឈួតទៀតឡើយចតចឹងចាប់ដាក់កន្លែងបាំងហាងវាហើយវាថាវាអត់ខ្វល់វាខ្សែអ្នកធំបាទឥឡូវសមត្ថកិច្ចឃាត់ហើយបងប្អូនបាទឥឡូវសមត្ថកិច្ចឃាត់ជនជាតិចិនយកទៅហើយប្រិមិត្តបាទគាត់ស្ត្រីជនជាតិចិននឹងយកទៅហើយបាទបាទឥឡូវសមត្ថកិច្ចលោកបានធ្វើការឃាត់យកទៅហើយប្រិមិត្តបាទអូចូលទៅក្នុងវិញប្រិមិត្តបាទបាទឥឡូវឃាត់ទៅឃាត់មកឃាត់ទៅឃាត់មកប្រិមិត្តបាទបាទឥឡូវសមត្ថកិច្ចកំពុងតែមានចំណាត់ការយ៉ាងម៉េចយើងមានតែទុកការងារនឹងឲ្យសមត្ថកិច្ចប្រិមិត្តបាទឥឡូវលោកមេប៉ុស្តិ៍បញ្ជាឲ្យខត់ទាំងពីរបងទាំងពីរមកយកទាំងពីរអូតាតាតាដឹកមួយឥឡូវជួយមកជួយមកមកហែកទៅទៅហែកទៅឥឡូវទៅប៉ែតមួយខ្ញុំតាទៅប៉ែតមួយខ្ញុំទៅប៉ែតមួយខ្ញុំ我说了，我说车坏了，我赔钱。完，我这脚我要去医院。他来来来来，别搞得白木匠，要买本身我就白的。លោកមេប៉ោអាចបញ្ជាក់បន្តិចបានទេលោកមេប៉ោឥឡូវនេះតើចំណាត់ការរបស់សមត្ថកិច្ចយើងយ៉ាងម៉េចដែរលោកមេប៉ោអញ្ជើញគាត់ទៅសិនជើងគាត់ទៅសិនអត់ទាន់ដឹងចំណាត់ការមកឯងយកទៅសិនអញ្ជើញទៅពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវអីដែរលោកមេប៉ោអាចប្រាប់បន្តិចបានទេហឹងសាពាក់ព័ន្ធជាមួយនឹងករណីហឹងសាលោកមេប៉ោលោកមេប៉ោអាចប្រាប់បន្តិចបានក្នុងនាមលោកជាសមត្ថកិច្ចលឿនលឿនមកឯងមិនសបរមិនសិរាបាទឥឡូវនេះសមត្ថកិច្ចលោកកំពុងតែធ្វើការ
បញ្ជាឲ្យនាំខ្លួននៅស្ត្រីជនជាតិចិនខាងលើដើម្បីយកទៅធ្វើការសួរនាំបន្តនៅប៉ុស្តិ៍នគរបាលរដ្ឋបាលតលេបាសាក់ពាក់ព័ន្ធជាមួយនឹងករណីហឹង្សាឲ្យអ្វីដែលយើងចង់ដឹងគឺថាតើជនជាតិចិនដែលគាត់មកនៅលើទឹកដីប្រទេសកម្ពុជារបស់យើងហ្នឹងថាតើគាត់មានសិទ្ធិអំណាចក្នុងការយកសោទៅចាក់លើកង់បីក៏ដូចជាកាក់ចាក់លើម៉ូតូដែលចតនៅលើផ្លូវសាធារណៈដែលគ្រាន់តែចតនៅមុខហាងគាត់ឲ្យប្រិមិត្តបាទការងារទួលនីតិនេះគឺជាការងារសមត្ថកិច្ចជំនាញតែម្ដងគឺគាត់អត់មានសិទ្ធិទេក្នុងការទៅចាក់សោប្រខាំងទុកនៅម៉ូតូក៏ដូចជារថយន្តក៏ដូចជាយានជំនិះផ្សេងៗរបស់បងប្អូនប្រជាពលរដ្ឋបងអាចជំរាបមិនបិទបានទេបងរឿងរ៉ាវខាងលើនេះនៅពេលដែលបងធ្វើកិច្ចសម្ភារសួរគាត់ទៅបកប្រែជាភាសាចិនទៅមានរឿងអីបានដល់ថ្នាក់គាត់ប្រើហឹង្សាហ៊ានយកសោហ៊ានយកអីទៅចាក់ម៉ូតូរបស់ប្រជាពលរដ្ឋហ្នឹងបងគាត់ថាគាត់នេះកង់3ទុកបាំងមុខកន្លែងហាងគាត់ហ្នឹងទៅពេលគាត់ថ្ងៃឡើងត្រូវចេញចូលអីវ៉ាន់ប្រាប់គាត់ទៅគាត់អត់ព្រមយកចេញចូលខិតចេញទេហើយថាច្រានគាត់ដួលត្រូវជើងស្អីចឹងហ្នឹងហើយបានគាត់ខឹងទៅទៅវាយមួយដឹងវាយនឹងចាស់សោអីមិញបាទឆ្លោះគ្នាមួយកង់3ហ្នឹងទៅបងជួយបញ្យលគាត់ផងពាក់ព័ន្ធជាមួយនឹងបញ្ហាទាំងអស់ហ្នឹងបើសិនជាគាត់អត់មានសិទ្ធិអំណាចអីទៅចាក់យកសោទៅចាក់យកកង់3គេចឹងណាបងណាបាទបាទអូមិនដឹងខាន់ទៅដល់ទូនឹងខាន់ទៅដល់ដែរសិជាអើជួយវាយកមិនយកស្គែននេះឈីបាយយើងចាក់លំទូឈើសួរដែរនេះឃើញចាក់យើងចាក់ណូពុណូដល់ហើយគេថាណូឡា我說我怕他聽不懂我讓我們家服務員跟他講我說你挪一挪我要卸貨我不对，不对，完了之后我去，我要锁他摩托车，之后他把我脚打伤了，打伤了之后我才砸他那个玻璃的，要不然我没，我说我要卸货，我说你挪一挪一边边，我没有说让他走，我也没有动手打他。他没带保，他保挂奥伊，那保牌挂那那从车间从行挂那，他撇钢背他挨卡整几刀，那他钢背个挨捅卡，挂个腰烧到扎钢背那。ចាក់កង់3ក៏គាត់ខាងកង់3ច្រានគាត់ឲ្យដួអញ្ចឹងណាបានគាត់យកសោនទៅវាយចាក់កង់3ហ្នឹងទៅអូសួរនិយាយ一点点他说不 OK 完了之后就把我这打伤了我生气我碰打玻璃我不挪你要是强制让我挪我们一帮人来搞对他说他就不挪如果我让他挪他就找好多人搞死我们完了之后我们家服务员说下车下班腿给他打折就跟说这个服务员គាត់មិនដែរបងគាត់ថាចេះគាត់ប្រាប់ឲ្យខិតម្ដងខាងគេខាងគាត់នោះព្រមខិតអញ្ចឹងបានចៃជាចំនួនគាត់យកសោតអីទៅចាក់នៅហើយបានច្រានដួលត្រូវជើងត្រូវអីនេះបានគាត់យកនេះទៅវាយដូចមិញហ្នឹងគាត់និយាយថាបងមានកាមេរ៉ាសវត្ថិភាពឯនៅហាងគាត់បងនេះយកវាជាខុងជាលាយកតែ我们有监控的មានអាចថតជាប់ឯបងឃើញលូតោជាមានបងមានអាចថតជាប់បានបងបាទចាំជួយផ្ដល់សមត្ថកិច្ចផងបងណានីយ៉ូ我现在有监控的ខ្វះកន្លែងបាទឥឡូវឲ្យគាត់ទៅឲ្យគាត់ទៅសមត្ថកិច្ចទៅបងដើម្បីឲ្យសមត្ថកិច្ចគាត់ធ្វើការងារតនៅចូលធ្វើការងារហ្នឹងអត់ដាច់ទេស្គីណាពេលមកឆានទៅណាណា公司拿店里的手机才能录得到我这个手机没有我这个手机是这里的送ចូលទូរស័ព្ទនៅក្នុងអត់ទេឥឡូវអត់ទេទៅចុះអត់ពាក់ព័ន្ធរឿងទូរស័ព្ទអីណាទៀតទេយ៉ាងទៅគាត់ទៅយ៉ាងគាត់យ៉ាងគាត់ខ្ញុំ配合គាត់ទេ我知道我配合最多5分钟等一下最多5分钟5分钟ទៀតអត់ទេចាំយូរហើយខ្ញុំចាំយូរហើយខ្ញុំជឿវាទាំងហិនជីវឡាខ្ញុំចាំយូរហើយថាទាំងហិនជីវឡា那我先把那一段视频拷贝下来可以吗哪一个视频就是刚刚在这块的那个视频你叫谁拿这个手机拿过来吧不是我这手机到那就没有网络了没有网络这只有 WiFi 手机不好用我的手机可以帮你联网啊等一下这个马上到
អូនប្អូនអាចជំនៀបបន្តិចបានទេស្ត្រីជនជាតិចិននឹងយ៉ាងម៉េចដែរមិញនេះមានរឿងអីអើយម៉ងណាបងវិញញ៉ឹងចង់និយាយថាគេដាក់តុកតុកនៅលើផ្លូវសាធារណៈអេហើយមុខហាងវានៅកន្លែងនេះបងណាគេដាក់គាត់បានដែរដាក់ឡានវាយឡានដាក់ម៉ូតូវាយម៉ូតូហើយវាយបែកទូរស័ព្ទគេទៀតសាហាវដល់ថ្នាក់នឹងបងនឹងហ្នឹងហើយដល់ពេលពួកបងបងប៉ូលីសមកដូចជាគេមើលឃើញនៅលើនោះឲ្យដាច់សាក់ទៅលើខាងពួកគាត់ទៀតបាទអ្ហ៎មិញមានរឿងអីបានដល់ថ្នាក់ផ្ទុះហឹងសាហ្នឹងបងអឺពូតុកតុកគាត់ធម្មតាតុកតុកគាត់ហត់នៅកន្លែងហ្នឹងចឹងណាពូអឺបងអឺគាត់ចាំទទួលម៉ោយអីចឹងទៅគាត់ធ្វើមកផ្លែមកផ្លែហើយគាត់ទៅវិញចឹងណាហើយមនុស្សមកគាត់ដាក់បាំងនៅមុខហាងវាហ្នឹងវាចាក់សោឲ្យយកអាដបង3កណាត់ហ្នឹងវាយហ្មងអាហ្នឹងសំឡាងឯពូតុកតុកគាត់ហត់ចាញ់ទៅបានចាំមកគាត់ចាញ់ទៅបានមិនគាត់ងាប់នៅហ្នឹងហ្មងឯអើចាំមិញហ្នឹងស្ត្រីខាងលើបានចោទថាពូតុកតុកហ្នឹងរុញឬក៏ច្រានបណ្ដាលឲ្យរបួសជើងហ្នឹងយ៉ាងម៉េចដែរអឺបងហើយចាំមកគេហេមកវាយអីបែងផងឲ្យសស្ងៀមឲ្យគេវាយម៉េចអត់កើតទេហើយវាយឡើងបែកតុកតុកគេហ្នឹងហើយបែងផងឲ្យយើងឲ្យយើងហ្នឹងឈរស្ងៀមឲ្យគេវាយអត់ត្រូវគាត់គាត់ច្រានហ្នឹងការពារខ្លួនគាត់ទេបងត្រូវអត់ហើយម្នាក់ស្រីនឹងមានរឿងរហូតវាយឡានគេហងវាយតុកតុកហើយវាយបែកទូរស័ព្ទគេទៀតហើយនិយាយទៅមករស់នៅលើស្រុកខ្មែរអត់ឲ្យតម្លៃប្រជាជនខ្មែរហើយអត់ឲ្យតម្លៃលើច្បាប់ខ្មែរទៀតហ្នឹងហើយបងអើយតែឥឡូវហ្នឹងបលីខាត់ហ្នឹងក៏អត់ខ្វល់ទៀតហ្នឹងហើយបងឥឡូវបងមានអីសំណូមពរដល់សមាជិកដែរសំណូមពរឲ្យពូសមាជិកយកវាទៅបងយកទៅវាទៅយកវាទៅប៉ះហើយពំមានវាម្ដងហ៎បងបាទបងអ្នកធ្វើការនៅម្ដុំហ្នឹងដែរឬក៏យ៉ាងម៉េចចាខ្ញុំធ្វើការនៅម្ដុំនឹងដែរបងបាទអរគុណច្រើនបងបាយសុំម៉ាត់ពីរម៉ាត់មើលបងមិញនេះបងអាចប្រាប់បន្តិចបានទេអ្នកណាគេមានដបងកលាស់ម៉េចអូវាយបងអាយ៉ាងម៉េចនោះមានអាវខ្មៅមានដបងអលាស់វាអលាស់ឆាច់ទាំងហ្មងហ៎បាទនឹងហើយហើយដល់ពេលហើយមានតែមានរឿងមួយទៀតវាទាញដៃចេញហើយដល់ពេលហើយមានអាវប្រកង់នេះវាទាញរោវាយគេទៀតបាទនឹងហើយដល់ពេលវាយឃើញទស្សនភាពបែបហ្នឹងបងឯងមានយ៉ាងម៉េចដែរបងអេវាយ៉ាងនេះដែរទេបាទយ៉ាងឆេះដែរបើយល់យ៉ាងណាដែរនៅពេលដែលឃើញជនជាតិខ្មែរយើងដែលគាត់គ្រាន់តែប្រកបរបររកស៊ីក្នុងនាមជាអ្នករត់ម៉ូតូកង់3គ្រាន់តែឈប់នៅមុខហាងគេបន្តិចត្រូវគេប្រមាថមើលងាយយកសោយកអីមករកចាក់ម៉ូតូកង់3គាត់ចឹងមានអារម្មណ៍ចាប់ដែរបាទទឹកដីខ្មែរតាបាទមានទឹកដីចិនណាបាទមានអីសំណុំពរដល់សមត្ថកិច្ចក៏ដូចជាអាជ្ញាធរទេបងប្រពន្ធជាមួយនឹងរឿងហ្នឹងខ្ញុំមិនសូវចេះនិយាយស្មានទេបងជូនពបងខាងបងមកកាច់ជួយមើលជាជនខ្មែរផងចឹងណាញ៉ាំឲ្យមកតកិច្ចខាត់យកទៅឲ្យប្រិមិត្តបាទអុយអុយរេងមកសំផាត់មួយគុណចាំសំផាត់យកទៅចាំផ្លែចាំផ្លែអងឥឡូវប្រិមិត្តបានឃើញឥឡូវនេះសមត្ថកិច្ចបានធ្វើការខាត់នៅស្ត្រីដែលជាម្ចាស់ហាងបាទដែលជាជនជាតិចិនឲ្យប្រិមិត្តបាទបាទឥឡូវសមត្ថកិច្ចបាននាំយកនៅស្ត្រីដែលជាជនជាតិចិនដែលជាម្ចាស់ហាងដើម្បីយកទៅធ្វើការសួរនាំនៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលតលេបាសាឲ្យប្រិមិត្តបាទឥឡូវគាត់ព្រមសហការក្រោយពីរឿងតឹងចិត្ត1ម៉ោងឲ្យប្រិមិត្តបាទដែលមកសហការហ្នឹងឥឡូវព្រមសហការឲ្យបាទអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានជុំវិញករណីដែលម្ចាស់ហាងបាទគឺស្ត្រីជនជាតិចិនម្ចាស់ហាងខ្ញុំអានអត់ដាច់ទេបងប្អូនបាទអត់ដឹងថាម៉េចទេបាទកោទារសជាតិឆ្ងាញ់ប្រិមិត្តបាទកោទារសជាតិឆ្ងាញ់
បាទដែលស្ថិតនៅក្នុងសង្កាត់ទលេបាសាក់ខណ្ឌចកាមនដែលបានផ្ទុះនៅហឹងសារវាងម្ចាស់ហាងដោយខឹងអ្នកកង់3គាត់ចោតនៅមុខហាងគាត់ហ្នឹងហើយយកសោម្ចាស់ក៏ទាស់ពាក្យសម្ដីរហូតឈានដល់ហឹងសាឥឡូវនេះត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនភាគីទាំងសងខាងដើម្បីយកទៅធ្វើការសួរនាំនៅឯប៉ុស្តិ៍នគរបាលរដ្ឋបាលទលេបាសាក់ដើម្បីធ្វើការដោះស្រាយតាមនីតិវិធីច្បាប់ផងដែរអរគុណប្រិយមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសវណ្ណធីរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពលាមានចំណុចណាលើសលួសខ្វះខាតដោយប្រការណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីភ័យទោសឲ្យខ្ញុំទាំងអស់គ្នាផងអរគុណ